ព្រោះម្នាក់ម្នាក់មានកម្មជាប់ខ្លួនណាញោមញោមស្គាល់កម្មហ៎មិនមែនកដាក់សាមហ្នឹងកដាក់សាមអាហ្នឹងកម្មកងតែកម្មជាប់ខ្លួននេះកមហើយថែមជើងមទៀតអញ្ចឹងយើងគិតថាកមជើងមកម្មមកនៅទីនេះក៏ដោយសារកម្មបន្តទៅមុខទៀតក៏ដោយសារកម្មហើយពាក្យថាកម្មអត់តន់ល្អអត់តន់អាក្រក់នៅអាភិកតៈមែនទេញោមថ្មឆ្លប់លឺគេនិយាយគេថាអូយគាត់នេះកម្មក្រាស់ណាស់វេទនាមែនទេនិយាយចឹងខុសហើយកម្មមិនដឹងថាល្អអាក្រក់កម្មតលដាក់ថាកុសលកម្មអាហ្នឹងដឹងថាកម្មល្អមកអកុសលកម្មកម្មអាក្រក់មកចឹងនៅត្រឹមកម្មធ្វើមិនដឹងល្អដឹងអាក្រក់អត់តន់ទេអញ្ចឹងបានអាត្មាប្រាប់ញោមថាអ្នកទៅតែតែយើងថ្ងៃហ្នឹងឲ្យខែក្រោយឆ្នាំក្រោយឲ្យទៅមុខទៀតធ្វើអីហើយហេតុអីបានមកជួបគ្នានៅនេះហេតុអីបានយើងត្រូវទៅណាតណីទៀតធ្វើអីទៀតចឹងសាងកម្មជាល្អទុកមកកុំសាងកម្មអាក្រក់ក្រែងមកដោយកម្មជាកុសលឬអកុសលមកមកពីមកពីញោមត្រប់ធន់គឺសត្វតែជារបស់អត្តវិញ្ញាណចេះបើរបស់ខ្លួនខ្លួនយើងមិនមែនរបស់យើងផងចេះតែនិយាយថ្្វីរបស់ខាងក្រៅយើងទាំងមានវិញ្ញាណអត្តវិញ្ញាណតែជារបស់យើងដែរញោមគឺមិនមែនជាកម្មសិទ្ធិរបស់យើងដាច់មុខដោយឡែកតែយើងទេ